លុកលេងឬក៏កលុកមែនកលុកទីក្រុងកលុកកណាបានកលុកប៉ាអញថាយើងថាសោះថាយើងថាសោះពេលណាតោះមកទៅនិយាយនេះគេបងថាសោះខ្មែរណាលើនេះទៅមកតាំងនេះតាថាយហើយបាទណ៎ទៅមកដាក់សោះថាមើលណាស្នាក់ដល់ថាបើថាដាក់សោះខ្មែរផងដាក់សោះថាមើលមិនដាច់ងូកែងូថែវដាងូថែវបដាអត់ទេបងគូទេបងជុំទេបងអត់និយាយថាម៉េចទេអត់ទេអត់ខ្ញុំនិយាយថៃខ្ញុំអត់ថាថៃទេពួកម៉ាក់ខ្ញុំបាត់ថាថៃខ្ញុំមកនោះប៉ឹងដង្ហើមគេទៅនេះពួកដៃនេះខ្នងខ្នងដៃនេះខ្នងបើចាំស្ដាប់ថៃហ៎មកណាគេស្នោពោនិយាយថៃក្នុងសម្បត្តិយើងខកវីដេអូនេះអឺពួកថៃសម្បត្តិពួកឡាយក៏ដែរអាក្លេមអោពុទ្ធងាយបាយតាអើតើជុំចាស់សំណពោបងតោះ1 2 3គេសុំជីថៃហ៎គេទីអង្គុយឡើងតោះឡើងមកឡានមកទៅគេចង់ស្ដាប់ថៃនេះហ្វេនសំណពោណាអាយនិយាយទៅនេះជំរាបសួរបងប្អូននៅថ្ងៃនេះខ្ញុំនៅណាដល់តោះ1 2 3ទៅអាយនិយាយទៅអត់ចេះទេសវត្តីថាពីដងទុកកូនครับតនេះយូរឡយ៉ងครับប្រហែលតនធៀងនេះกลับบ้านแล้วกลับกัมพูชาแล้วครับបាទញ៉ាំជុំចាក់ក្នុងកោបងលោកតាក់លោកកាប់ដេem ទៅស្គីបអែមណាបងអើយអែមแคม100โหมีค่าการเอ๋ยลุยๆไปยอมมาเอาตัวเองเนาะโอ้ยแค่หงอโอ้เองจะแค่นั้นลุยอะลุยโอ้ตัวเล็กมาได้นี่ไอ้สมาร์ทถือการ์ดไอ้ถือการ์ดไอ้มันตนตอนมันโหไอ้บ้านผมลุยจังหงนี่เยอะแค่กันสกิลจอกอ่ะ